បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយពាក់ព័ន្ធជាមួយនឹងការធ្វើយ៉ាងណាឲ្យកុំព្យូទ័ររបស់យើងដើរលឿនជាងមុនណាឬក៏ដើរ smooth ជាងមុនបាទអញ្ចឹងនេះគឺជា4ជំហានដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទី1ពាក់ព័ន្ធជាមួយនឹង theme ទី2គឺពាក់ព័ន្ធជាមួយនឹង prefix ទី3 clean mgr និងចុងក្រោយ empty recycle bin បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅអនុវត្តទាំងអស់គ្នាអញ្ចឹងជំហានទី1យើងអាចចូលទៅ start air ណា start air ឬក៏អ្នកទាំងអស់គ្នាអាចចូលទៅកន្លែង search option នេះរួចវាយពាក្យថា run ណា run ហើយ enter ហើយវាចូលទៅក្នុងកន្លែងហ្នឹងដូចគ្នាបាទអញ្ចឹងជំហានដំបូងទី1អ្នកទាំងអស់គ្នាត្រូវវាយសញ្ញាភាគរយណាសញ្ញាភាគរយហើយវាយពាក្យថា theme រួចបិទសញ្ញាភាគរយមកវិញហើយ enter មកនៅពេលដែលអ្នកទាំងអស់គ្នាចូលដល់កន្លែងនេះវានឹងបង្ហាញពី file ដែលមិនចាំបាច់ជាច្រើនហើយអ្នកទាំងអស់គ្នាអាច delete all ណាយើង control A មកហើយ delete all បាទអញ្ចឹង file ទាំងអស់ហ្នឹងត្រូវបាន delete យើងចូលដល់ជំហានទី2យើង start air ដូចគ្នាណាយើងវាយពាក្យថា prefix រួច enter មកអ្នកនរគ្នានឹងឃើញ file ជាច្រើននៅក្នុង folder prefix ហ្នឹងអ្នកនរគ្នាក៏អាចលុបវាចោលទាំងអស់ដែរអ្នកនរគ្នាលុបទៅមិនបារម្ភថាវាអាចបាត់បង់ file ដែលចាំបាច់ឬក៏ file ដែលយើងប្រើប្រាស់ប្រចាំថ្ងៃវាអត់ទៅណាអានេះក៏នៅជាប្រភេទ unnecessary file ដែលវាក៏នៅជាបន្ទុកសម្រាប់កុំព្យូទ័ររបស់យើងហើយវាអត់មានប្រយោជន៍អីទេវាធ្វើឲ្យកុំព្យូទ័រយើងវាចូលរួមចំណែកក្នុងការធ្វើឲ្យកុំព្យូទ័ររបស់យើងដើរយឺតដែរណាអញ្ចឹង delete all មកបាទបន្ទាប់ពីចប់ step ទី2មកអ្នកនរគ្នាចូល step ទី3យើងចុច start air ដូចគ្នារួចវាយពាក្យថា clean mgr រួច enter មកអូខេបាទនៅពេលដែលចូលក្នុងផ្ទាំងនេះអ្នកទាំងអស់គ្នា make sure អ្នកទាំងអស់គ្នាបាន tick box ទាំងអស់នៅក្នុងហ្នឹងណា tick box ទាំងអស់ហ្នឹងមកហើយយើងឃើញអានេះគឺ total size របស់ file unnecessary របស់យើងគឺរហូតដល់1 GB ជាងអញ្ចឹងដើម្បី clean file ដែលអត់ប្រយោជន៍ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាចុច OK មកអញ្ចឹងវានឹងសួរយើង Are you sure you want to permanently delete the file យើងចុច delete មកបាទវា take time ប្រហែលជា30វិនាទីអីដើម្បីលុបអា file ហ្នឹងណាដើម្បី clean drive C របស់យើងហ្នឹងឲ្យវាស្អាតបាទអញ្ចឹងរងចាំបន្តិចទៅនៅពេលដែលវា clean drive C របស់យើងចប់សពគ្រប់ហើយវានឹងបិទផ្ទាំងនេះអូតូម៉ាទិកតែម្ដងបាទអញ្ចឹងវាបាន clean បញ្ចប់សពគ្រប់ហើយអញ្ចឹងជំហានចុងក្រោយអ្នកទាំងអស់គ្នាអាចចូលទៅ empty recycle bin បាទអ្នកទាំងអស់គ្នាចូលទៅកន្លែងនេះមករួច empty ដោយសារតែវាអត់មាន file ខ្ញុំទើបតែ delete ហើយអញ្ចឹងវាអស់ហើយហើយមួយទៀតពាក់ព័ន្ធជាមួយនឹង file ដែលនៅលើ desktop នេះខ្ញុំ recommend អ្នកទាំងអស់គ្នាលុបចោលទៅយើងអាចដាក់ចូលទៅក្នុង drive D ឬក៏ឯកសារដែលមិនសំខាន់យើងលុបចោលទៅខ្ញុំ remove ចូលក្នុង recycle bin អញ្ចឹង file ដែលនៅក្នុង recycle bin ទាំងប្រមាណខ្ញុំនឹង empty វាចោលបាទ delete អញ្ចឹងជំហាន4ជំហាននៅក្នុងការធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនជាងមុនបញ្ចប់តែត្រឹមប៉ុណ្ណឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏មានមតិរិះគន់ក្នុងន័យស្ថាបនាអីផ្សេងៗអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមមេត្តាជួយ like share និងជួយ subscribe channel ខ្ញុំបាទមួយផងបាទសូមអរគុណ